Hello everyone, welcome back to my channel. Today I will show and clean various mini cars here. So now let's start with me. បាទអ្នកទាំងអស់គ្នាឥឡូវយើងចូលមកដល់វីដេអូលាងឡានបង្ហាញឡានរបស់យើងហើយប៉ុន្តែដំបូងគឺបង្ហាញម៉ូតូសិនបាទនេះគឺជាប្រភេទម៉ូតូធំដែលម៉ូតូនេះគេច្រើនតែឃើញជិះនៅសហរដ្ឋអាមេរិកដូចជាតំបន់អឺរ៉ុបមួយចំនួនបាទ power វិញបាទ power វិញគឺ125កម្លាំងវិញ125អ្នកទាំងអស់គ្នាបាទស្អាតប៉ុន្តែគេដាក់កង់4ដើម្បីយើងដាក់តាំងលើតុកុំឲ្យវាដួល Now let's go to the next one បាទ a truck អានេះឡានដឹកដីធម្មតាបាទបងប្អូនឃើញហើយឡានដឹកដីធម្មតានេះដែលឥណ្ឌូនេស៊ីគេថា Mobil Truk បាទ Mobil Truk បាទ Mobil Truk Let's go to the next one a nice excavator a bigger excavator បាទនេះអ្នកទាំងអស់គ្នាអានេះជាប្រភេទ excavator ដែលបងប្អូនយើងតែងតែហៅថាឡាន XX ឬក៏ប្រភេទឡានចោកដីបាទនេះគឺគេដាក់ថា construction works បាទ number 5 we can use it at construction area this one បាទយើងអាចចូលវាយកទៅប្រើនៅការដ្ឋាន Now check the next one everybody បាទនេះគឺជាប្រភេទឡានកងកម្លាំងគេដាក់ថា army អ្នកនរគ្នាប្រភេទឡាន off road W3.1L Let's go to the next one but before I show you I have to check it in water បាទបងប្អូនទាំងអស់គ្នាអានេះក៏ជាប្រភេទឡាន pickup off road ដែរអានេះក៏ជាប្រភេទ off road ដែរអ្នកទាំងអស់គ្នាតោះឥឡូវយើង check the next one បាទបងប្អូនទាំងអស់គ្នាយើង check acute crane this one is a crane បាទ acute crane everybody បាទ acute crane a very nice crane let's go to the next one អានេះជាប្រភេទឡាន off road everybody នេះគឺជាប្រភេទឡាន off road a very nice off road car បាទ special off road car តោះ let's go to the next one បាទបងប្អូនទាំងអស់គ្នាអានេះគេហៅថាប្រភេទ racing car បាទនេះដាក់ថា super racing បាទ quick drive បាទជិះលឿនណាបាទប្រភេទឡានហ្នឹងបាទឡានប្រណាំងប៉ុន្តែគេ design ធ្វើលក្ខណៈខ្ជូតខ្ជូតគួរឲ្យស្រឡាញ់ឥឡូវយើង check បាទ my favorite car វិញម្ដង number 25 បាទ number 20 oh sorry number 95 បាទលេខ95បាទលេខ95 my favorite car បាទអានេះរូបរាងវាស្អាតមែនទែនអ្នកនរគ្នាបាទមើលកកូតមើលក្បាលអីមើលទៅគឺស្អាត number គេ 2018 15តោះបងប្អូនឥឡូវយើង check the next one បាទអានេះក៏ប្រភេទ sport car អ្នកនរគ្នាប្រភេទ sport car បាទ racing car ផងដែរនេះប្រភេទនេះណាបាទ very nice បាទមួយនេះគេហៅថាប្រភេទឡានកិនដីអ្នកទាំងអស់គ្នាបាទកិនដីឡានអាឡូបាទគេហៅសាមញ្ញគេហៅថាឡានអាឡូណាអាឡូកិនដីគេប្រើសម្រាប់បង្ហាប់ដីបាទជាមួយនឹងរូបប្រសានខ្ជូតគឺជារូបបាទរូបក្តាន់ណាអ្នកទាំងអស់គ្នាមួយនេះរូបក្តាន់តោះអ្នកទាំងអស់គ្នាអានេះគឺជាប្រភេទ racing car បាទ racing car a very nice racing car បាទ let's check the next one បាទបងប្អូនទាំងអស់គ្នាអានេះគឺជាប្រភេទ super car yellow super car បាទ DST let's go to the next one a little die-cast car បាទ little die-cast car very nice
ตาเรายัง check แบบ bigger truck this one is a bigger truck จะบอกเอาออกเรียนแหลมดึกก็ไปทงเป็นเชิงมาสั้นจีบองปะโอนโจทย์จัดในวิดีโอมวยนี้ส่งช่วยจดไลค์มาเนี่ยมวยที่ไปแชร์บองปะโอนได้มาตอนบ้านช่วยจด subscribe มาส่งช่วยจด subscribe เนี่ยมวยพ้องมา let's go to the next one a white police car a white police car a white police car monster truck little monster truck little monster truck everybody everyone if you like my video please drop me a comment like and especially subscribe to my channel so now thank you for watching this video see you next time goodbye good luck don't forget to enjoy your day see you next time